ជំរាបសួរបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនពីវិធីធ្វើបាញ់ឆៅបែបងាយងាយតាមបែបគ្រូសាស្ត្ររបស់ខ្ញុំចាចំពោះសាច់វិញបងប្អូនអាចប្រើសាច់អ្វីក៏បានដែរហើយនឹងបន្លែណាបងប្អូនចាចំពោះបាញ់ឆៅនេះដែរគឺនឹងខ្ញុំប្រើស្នូលតែខ្ទឹមបារាំងមួយមុខទេចាជាមួយនឹងសាច់បងប្អូនចាបងប្អូនអាចដាក់តាមចំនួនចិត្តចាហានធឺណេតថារੋចជាតិប៉ិតជាឆ្ងាញ់តាថ្ងៃនេះខ្ញុំមកបានលេទឹកត្រីឲ្យបងប្អូនមើលតែដូចសារតានឹងខ្ញុំធ្វើទឹកត្រីຕົ ចាសគ្រឿងផ្សំយើងត្រូវការមានដូចជាខ្ទឹមបារាំងយើងប្រើជាស្នូលខ្ញុំប្រើចំនួន1បងប្អូនណាចារៀងធំបន្តិចដែរចំពោះខ្ទឹមបារាំងគឺយើងហាន់ជាចំឡាត់រៀងស្ដាងស្ដាងល្មមទេចាហើយបន្ទាប់មកខ្ញុំមានសាច់ជ្រូកបៃជាន់ចិញ្ច្រាមចាចំនួន7ខាំបងប្អូនចាឥឡូវគ្រឿងផ្សំរបស់យើងគឺបានរួចរាល់ហើយយើងធ្វើការដាក់ឆាតែម្ដងទៅចាខ្ញុំដាក់ខ្ទះហើយបើកភ្លើងចាខ្ទឹមចិញ្ច្រាមចូលបងប្អូនចាហើយយើងឆាឲ្យឡើងឆ្ងុយបន្តិចទៅ បន្តមកគឺយើងចាក់សាច់ជ្រូករបស់យើងចូលតែម្ដងចំពោះសាច់ជ្រូកនេះផងដែរយើងត្រូវការញិច្វឲ្យបាយបាយល្អតិចមកដល់បងប្អូនចាកុំឲ្យវានៅជាប់ដុំដុំចាឲ្យឆាបានឆ្អិនប៉ុណ្ណឹងហើយខ្ញុំត្រូវការដាក់ប្រេងខ្យងមួយសម្រាប់ព្រះបាយចូលទឹកត្រីបន្តិចផងដែរហើយនឹងម្រេចចាំបងប្អូនណាតាមចំនួនចិត្តហើយបន្តមកមានសកសឲ្យនឹងបិចេញបន្តិចផងដែរបងប្អូនណាចាចំពោះគ្រឿងគឺយើងអាចត្រូវការប្រៃពេកទេហើយយើងថែមអំបិលបន្តិច ហើយនឹងមកសើចសពមួយតិចផងដែរចាយើងអត់ត្រូវការប្រៃខ្លាំងទេណាបងប្អូនចាប្រៃល្មមទេរសជាតិតែយើងចេះលក់ជាមួយទឹកទឹកត្រីទៀតហ៎ចាឥឡូវយើងព្រមតែឆាវាឲ្យបានស្ងួតទឹកបានល្អចាហើយបន្ទាប់មកក៏យើងចាក់ខ្ទឹមបារាំងយើងចូលតែម្ដងហើយបន្ទាប់មកក៏យើងបတ်ភ្លើងទៅបងប្អូនចាក៏យើងអត់ត្រូវការឆាយូរអីទេចំពោះស្នូលនេះបងប្អូនណាចាដូចនឹងខ្ញុំបាននិយាយអញ្ចឹងបងប្អូនអាចដាក់ស្នូលដូចជាការ៉ុតអីបន្លែមទៀតអញ្ចឹងចាតាមចំណូលចាក់ ជាឡៅនេះផងដែរគឺរួយរាល់ខ្ញុំឌុះទឹកក នៅក្នុងឆ្នាំងមួយសិនបងប្អូនចាចំពោះម្សៅខ្ញុំប្រើម្សៅខ្សាយចំនួនមួយកញ្ចប់ហ្នឹងបងប្អូនចានេះម្សៅបំពងខ្ញុំប្រើ100ក្រាមខ្ទិះដូងហើយនឹងទឹកផងដែរបងប្អូនណាចាហើយនេះដែរគឺជាម្សៅរមៀតហើយនឹងអំបិលបន្តិចបောင်းមនចំនួន2ក្របឥឡូវនេះយើងចាប់ផ្ដើមលាយម្សៅចំពោះម្សៅខ្ញុំប្រើមួយកញ្ចប់ហ្នឹងទម្ងន់400ក្រាមចាម្សៅបំពង100ក្រាមចំពោះម្សៅរមៀតបងប្អូនដាក់តាមចំនួនចាត់ចាកុំឲ្យលឿងពេកខ្ញុំដាក់ម្ដងតិចសិនហើយដាក់អំបិលចូលផងដែរហើយ បាទបន្ទាប់មកខ្ញុំចាក់ទឹកដងមួយកំប៉ុង400មីលីលីត្រចូលបងប្អូនណាចាហើយយើងធ្វើការកោឲ្យបានសំបិតទៅបន្ទាប់មកក៏យើងធ្វើការចាក់ទឹកម្ដងតិចម្ដងតិចចូលទៅចំពោះទឹកខ្ញុំប្រើចំនួន600មីលីលីត្របងប្អូនចាអាស្រ័យលោកបងប្អូនចូលចិត្តសាច់มะ साউ រៀងរឹងឬក៏តន់អញ្ចឹងតាមចំនួនចិត្តតាមបងប្អូនចានេះខ្ញុំមិនអត់ប្រើស្រាបៀទេបើសិនជាបងប្អូនអាចប្រើស្រាបៀបានប្រើស្រាបៀក៏បានដែរចាចំពោះมะ साউ យើងកាន់តែស្រួយល្អ ចាលើនេះខ្ញុំត្រូវការបងមន់ចំនួន2គ្រាប់ហើយគោឲ្យសាប់ដូចគ្នាទៅគឺរួចរាល់ជាការស្្រាច់ឲ្យបងប្អូនចាចំពោះការលៀមសៅនេះគឺងាយស្រួលមែនតើបងប្អូនចាមសៅបាញ់ឆៅយើងនឹងណា ចា៎ហើយខ្ញុំស្ទើល្មៀនតេចអញ្ចឹងខ្ញុំថែមឲ្យបានរឿងលឿនតេចណាបងប្អូនចា៎ឥឡូវរួចរាល់ជាការស្រាច់ហើយមសៅរបស់យើងនឹងចម្ពោះនេះផងដែរគឺជាស្បែកកដៅខ្ញុំឈូសឲ្យស្ដាងស្ដាងល្មមដើម្បីដាក់ធ្វើជាស្នូដូចគ្នាដែរបងប្អូនណាចា៎បងប្អូនអាចប្រើសម្ដេចបដោះបានដោយសារតើនឹងខ្ញុំអត់មានសម្ដេចបដោះឥឡូវនេះយើងចាប់ផ្ដើមចាក់បាញ់ឆាវទៅហើយយើងលៀបប្រេងឆាបន្តិចទៅលើខ្ទះណាបងប្អូន ចាចំពោះផ្កះទី1នេះគឺរឿងម្សៅរឿងក្រាស់តែជួយបងប្អូនហើយចាពេលដែលផ្កះក្តៅខ្លាំងចាំយើងចាក់បងប្អូនចាយើងដាក់ស្នូលតិចទៅហើយយើងក្របមួយសន្ទុះហ្នឹងបងប្អូនណាដើម្បីឲ្យសាច់ម្សៅរបស់យើងបានស្អិនល្អបន្តិចចាហើយយើងដាក់ស្នូលចូលតែម្ដងហើយយើងក្របតែតិចទៅចំពោះការក្របនេះគឺអត់យូរទេយើងក្របតែមួយផ្លេតទេចាប្រសថាសាច់របស់យើងក៏បានស្អិនដែរបងប្អូនចាឥឡូវនេះយើងធ្វើការលើកបានហើយបងប្អូនចាឃើញថាសាច់ម្សៅបានឆាយរបស់យើងគឺបានល្អខ្លាំងម ចាបងប្អូនឃើញទេហើយស្រួយបងប្អូនណាចាឥឡូវយើងចាក់ផ្ទាំងទី2ទៅចាចំពោះរៀងកកនោះគឺដងបងប្អូនណាដោយសារតែតិចអស់ចឹងទៅដងរៀងកអន្តិចចាតែអត់អីទេពេលចាក់ក្នុងផ្ទាំងទៅគឺលលៀចអស់តែម្ដងឥឡូវយើងធ្វើការចាក់ផ្ទាំងទី2ទៅចាបងប្អូនដាក់តាមចំនួនចិត្តទៅចំពោះសាច់នឹងបន្លែដាក់ច្រើនឫតិចចឹងណាបងប្អូនចំពោះផ្ទាំងរបស់នេះខ្ញុំនេះគឺអត់ធំអីប្រមាណទេគឺតូចដែរទេ ចាប្រហាជិញញ៉ាំពីរអីគឺឆ្អែតឲ្យបងប្អូនចាបើសិនជាខ្ទះធំញ៉ាំតែមួយឆ្អែតតែម្ដងចាឡើនេះគឺយើងបានចាក់រួយរាល់ហើយនៅបងប្អូនចា ឃើញថាតំណងខ្លាំងមែនតេនចាចំពោះទឹកត្រៃផ្អាមនេះផងដែរនាងខ្ញុំធ្លាប់ចាញ់ជាវីដេអូរួចម្ដងហើយបងប្អូនណាចាហើយអញ្ចឹងនាងខ្ញុំធ្វើច្រើនអញ្ចឹងទៅនាងខ្ញុំអាចបានលាយថែមទៅចាបើសិនជាបងប្អូនចង់ដឹងអាចចូលមើលនៅក្នុងផេកបានណាទឹកត្រៃផ្អាមនេះផងដែរយើងគ្រាន់តែថែមស្ដេចដៃបងប្អូនចូលចិត្តម្ទេដាក់ម្ទេថែមទៅរស់ជាតិកាន់តែឆ្ងាញ់ហើយយើងផ្ដបជាមួយនឹងបន្លែបែបនេះមានតែសក់មានជីអញ្ចឹងបងប្អូនរស់ជាតិឆ្ងាញ់មែនតេន ចាវិធីធ្វើរបស់នេះខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនហ៊ីនធនេយាឆ្ងាញ់តែម្ដងចានេះខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់គ្នាចំពោះការចូលទស្សនាសូមអរគុណ